បើអ្វីៗមិនប្រព្រឹត្តទៅតាមដូចដែលយើងប្រាថ្នាប៉ុន្តែប្រព្រឹត្តទៅតាមហេតុតាមបច្ច័យត្រឹមត្រូវយើងកើតទុក្ខព្រោះមិនបានដូចចិត្តតើត្រូវធ្វើពិធីបួងសួងបូជាយញ្ញរកថ្នាំអមតៈឬត្រូវអប់រំចិត្តចម្រើនបញ្ញាមិនប្រកាន់អត្តាក្នុងបញ្ចខន្ធព្រមសុខចិត្តស្ងប់ចិត្តរលត់ឧបាទានចាក់ធ្លុះនិរោធសច្ចៈវិញវិធីឈ្នះក្នុងព្រះពុទ្ធសាសនាដោយការមិនបៀតបៀននេះជំនះថ្នាក់ត្រីដោយការទំនុកបំរុងនេះជំនះថ្នាក់តោឈ្នះភាពសៅមងក្នុងចិត្តខ្លួនឯងនេះជំនះថ្នាក់ឯកច្បាប់ក្នុងដំណើរផ្លូវទៅរកអមតៈធัวហាមអាល័យអ្វីៗដែលដើរហួសមកហើយហាមដើរផ្លូវអមដោយតណ្ហាទៅក្នុងអនាគតហាមដេកដោយអភិនិវេសៈធัวទាំងពួងមិនគួរប្រកាន់ដោយទិដ្ឋិថាជាខ្លួននិងដោយតណ្ហាថាជារបស់ខ្លួនឡើយគឺត្រូវឲ្យបានចេញរួចអំពីបញ្ញខន្ធក្នុងកាលទាំង3មច្ឆេជេណូកេហេសសិបើមិនចាប់ប្រកាន់ខណ្ឌបច្ចុប្បន្នរមែងរួចផុតបានដល់ត្រើយនៃភពជាអ្នកមានរាត្រីមួយដល់ចម្រើនមនុស្សយើងចង់បានរស់នៅយូរតទៅទៀតប៉ុន្តែក៏មានរឿងឲ្យកើតទុក្ខព្រោះគិតដល់ការរស់នៅយូរទៅនោះឯងមរណសតិបានធ្វើឲ្យអស់កង្វល់ទាំងនោះទាំងជាបតថានៃវិបស្សនាដឹងថាស្លាប់ព្រោះវិញ្ញាណប្រាស់ទៅដូច្នេះការដែលនៅរស់នេះគឺជាវិញ្ញាណធាតុដឹងអារម្មណ៍តែប៉ុណ្ណោះមិនមែនអត្តាឡើយ។